ការពីព្រេងនេះមានកសិករក្រីក្រម្នាក់បានលក់ប័ររបស់គាត់ឲ្យទៅអ្នកធ្វើនំប៉័ងម្នាក់ជារៀងរាល់ថ្ងៃចំនួន1គីឡូក្រាមហើយថ្ងៃមួយអ្នកធ្វើនំប៉័ងក៏បានយកប័រដែលគាត់បានទិញនោះទៅថ្លឹងនឹងជញ្ជីងរបស់គាត់សាកមើលដើម្បីចង់ដឹងថាតើកសិករម្នាក់នោះស្មោះត្រង់លក់ប័រឲ្យគាត់គ្រប់គីឡូឬក៏អត់ដោយអ្វីដែលគាត់បានរំពឹងទុកប័រនោះមិនគ្រប់1គីឡូពិតមែនដោយសេចក្តីខឹងក្រោធអ្នកធ្វើនំប៉័ងក៏បានទៅប្តឹងព្រះរាជាដើម្បីឲ្យបរិសុទ្ធដែលជាកសិករនោះសងជំងឺចិត្តដល់គាត់ក្រោយពីបានទទួលពាក្យបណ្ដឹងហើយព្រះរាជាក៏ហៅអ្នកទាំងពីរមកជួបហើយបន្ទាប់មកព្រះអង្គក៏បានសួរទៅកាន់បរិសុទ្ធដែលជាកសិករនោះថាមនាលចៅកសិករហេតុអ្វីបានជាចៅឯងលក់ប័រមិនគ្រប់គីឡូឲ្យគេដូច្នេះតើចៅឯងបានថ្លឹងវាឲ្យបានត្រឹមត្រូវដែរឬទេបរិសុទ្ធកសិករក៏បានឆ្លើយថាខ្ញុំប្រកាសណាក្រណាស់មិនមានជញ្ជីងល្អដើម្បីថ្លឹងទេខ្ញុំគ្រាន់តែមានរបស់ដែលអាចយកមកប្រៀបធៀបទម្ងន់របស់វាប៉ុណ្ណោះឬដូច្នេះព្រះរាជាក៏សួរទៀតថាហើយចុះចៅឯងបានប្រើរបស់អ្វីដើម្បីយកទៅប្រៀបធៀបនោះកសិករក៏ឆ្លើយថាប្រកាសណាថ្លៃពិសេសតាំងពីយូរណាស់មកហើយគឺតាំងពីពេលដែលអ្នកធ្វើនំប៉័ងមិនទាន់ដែលទិញប័រពីខ្ញុំប្រកាសណាទៅទៀតខ្ញុំប្រកាសណាតែងតែទិញនំប៉័ងពីគាត់ដើម្បីយកមកបរិភោគជារៀងរាល់ថ្ងៃចំនួន1គីឡូក្រោយមកនៅពេលដែលគាត់ចាប់ផ្ដើមទិញប័រពីខ្ញុំចំនួន1គីឡូវិញនោះខ្ញុំក៏គ្រាន់តែយកប័ររបស់ខ្ញុំទៅវាស់ឲ្យស្មើនឹងទម្ងន់នំប៉័ងដែលខ្ញុំបានទិញពីគាត់ជារៀងរាល់ថ្ងៃនោះប៉ុណ្ណោះដូច្នេះបើព្រះអង្គចង់ដាក់ទោសនោះព្រះអង្គគួរតែដាក់ទោសអ្នកធ្វើនំប៉័ងនេះមុនព្រោះគាត់ជាមនុស្សមិនស្មោះត្រង់លក់នំប៉័ងមិនគ្រប់គីឡូឲ្យខ្ញុំមុនក្រាបទូលនៅក្នុងការរស់នៅរួមគ្នាជាសង្គមមួយយើងប្រកាសជាជៀសមិនរួចឡើយនៅក្នុងការជាប់តាក់ទងគ្នាទៅវិញទៅមកមិនថាដោយផ្ទាល់ឬដោយប្រយោលឡើយដូច្នេះអ្វីដែលយើងធ្វើទោះល្អក្តីឬមិនល្អក្តីវានឹងអាចមានផលជះត្រឡប់មករកយើងឬក៏មនុស្សដែលជាទីស្រឡាញ់របស់យើងនៅថ្ងៃណាមួយវិញមិនខានវាប្រៀបបានដូចជាយើងបោះដុំថ្មចូលទៅក្នុងទឹកដែលធ្វើឲ្យមានរលកផ្សាយចេញទៅនៅពេលដែលប៉ះផ្ទប់នឹងអ្វីមួយរលកនោះនឹងត្រូវបត់ត្រឡប់ថយក្រោយមករកចំណុចដើមវិញនេះហើយដែលហៅថាច្បាប់កម្មផលនោះយើងដាំអ្វីយើងក៏នឹងទទួលបានផលនោះមកវិញដូច្នេះយើងគួរតែរៀនរស់នៅក្នុងសង្គមប្រកបដោយសេចក្តីថ្លៃថ្នូរនិងភាពស្មោះត្រង់ចំពោះគ្នាទៅវិញទៅមក